បាទ Hello សួស្តីបងប្អូនបងប្អូនទាំងគ្នាបាទតោះឥឡូវយើងធ្វើការមកជីកដីទៅហើយបាទគេបាទយើងចូលដាក់ឡាននោះមួយទៀតបាទនៅទន្លេបាទកាប់ទីមកបងអូយគេរងមែនតើដៃនេះបងទៅទៅបញ្ញនោះញ៉ាប់ដល់សំយាញ៉ាប់ទលាទៅមកប៉ែលឹងវិញទៅបាទយើងប៉ុណ្ណឹងហើយបាទគេបាទ